San Andreas ប៉ុន្តែមុននឹងឈានដល់ការ download មកនេះខ្ញុំធ្វើការ review ពីកាយវិការវាខ្លះៗសិនបាទឥឡូវយើងចូលទៅមើលទាំងអស់គ្នាបាទឥឡូវខ្ញុំធ្វើការកាប់ឲ្យអ្នកទាំងអស់គ្នាមើលបាទគឺថាឡូយខ្លាំងមែនតើបាទឥឡូវយើងធ្វើការយករបស់មួយសិនហ្នឹងហើយដើម្បីយកមកសាកល្បងហ្នឹងណាឥឡូវខ្ញុំធ្វើការដាក់ពេលយកសិនបាទស្រួលឃើញ zombie ឃើញអីចឹងណាឥឡូវយើងដាក់ពេលយកហើយយើងធ្វើការយកទៀនយកភ្លើងចឹងណានៅពេលដែលកាន់ភ្លើងទៅគឺថាឡូយខ្លាំងមែនតើបាទនេះយើងធ្វើការយកថុចមួយមកទៅយើងយករថុចនេះមួយទៀតមកនេះនៅពេលដែលយើងកាន់ទៅគឺថាឡូយខ្លាំងមែនតើបាទដូចអឺ Minecraft អឺនេះចឹងបាទឥឡូវនេះនៅពេលដែលយើងកាន់មើលពីមុខវាទៅឡូយថែមទៀតបាទគឺថាឡូយខ្លាំងមែនតើហើយឥឡូវយើងធ្វើការយកនេះតែម្ដងទៅបាទយកយក potion វិញ potion ដើម្បីយកមកផឹកចឹងណា potion នៅពេលយើងផឹក potion ទៅគឺថាឡូយខ្លាំងមែនតើបាទឥឡូវយើងផឹក night vision មួយសិនឥឡូវយើងមើលមកមើល zombie វិញណា zombie វិញគឺថាឡូយខ្លាំងមែនតើពេលវាដើរពេលអីចឹងណាកាយវិការរបស់វាដូច real life ខ្លាំងមែនតើបាទឥឡូវយើងការបាញ់វាមួយតែម្ដងទៅបាទ OK សំបីដល់ព្រួយក៏ឡូយដែរបាទអ្នកគ្នាអាចមើលបានបាទ OK ឥឡូវយើងធ្វើការដើរទៅមុខទៀតនេះអញ្ចឹងបើអ្នកគ្នាចង់ download mod ហ្នឹងអីអ្នកគ្នាអាច comment នៅខាងក្រោមបានសម្រាប់អ្នកមិនទាន់ចេះ down អញ្ចឹងណាហើយអ្នកអ្នកចេះ down សូមអធ្យាស្រ័យផងបាទអញ្ចឹងសម្រាប់អ្នកចង់ចេះ down អីអាចចុច like និង subscribe មួយវីដេអូក្រោយខ្ញុំធ្វើការបង្ហាញពីរបៀប down ហ្នឹងហើយ OK អញ្ចឹងវីដេអូយើងមានប៉ុណ្ណឹង bye bye.